តើបងប្អូនកំពុងតែមានផ្ទៃមុខដែលមានស្នាមមករលក្រហមនិងខ្មៅស្រអាប់មែនទេសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តធ្វើឲ្យផ្ទៃមុខសមមករលោងនិងបំបត្តិស្នាមបានលឿនត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីហើយអាចប្រើបានគ្រប់ប្រភេទស្បែកនិងគ្រប់វ័យគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺឡេលាបមុខ Fair and Lovely ចំនួន1កញ្ចប់ឡេលាបមុខ Fair and Lovely មានផ្ទុកវីតាមីនជាច្រើនដែលជួយបំបត្តិស្នាមខ្មៅដែលមាននៅលើផ្ទៃមុខនិងជួយឲ្យស្បែកមុខសភ្លឺថ្លាគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺឡេលាបមុខអូឡេចំនួន2កញ្ចប់អូឡេនឹងជួយផ្ដល់សំណើមនិងការពារស្បែករបស់បងប្អូនពីពន្លឺព្រះអាទិត្យតាមបែបធម្មជាតិឥឡូវនេះសូមដាក់ឡេលាបមុខផាន់កូរ៉េប្រទាលកន្ទុយក្រពើចំនួន2ស្លាបព្រាកាហ្វេបងប្អូនក៏អាចប្រើផាន់កូរ៉េប្រទាលកន្ទុយក្រពើកញ្ចប់ចំនួនវិញក៏បានដែរនេះគឺជាគ្រឿងផ្សំដ៏អស្ចារ្យសម្រាប់ធ្វើឲ្យស្បែកសនិងជួយព្យាបាលនិងការពារការកើតមុនរូបមន្តនេះមិនត្រឹមតែជួយធ្វើឲ្យមុខរបស់បងប្អូនសបានលឿនប៉ុណ្ណោះទេតែថែមទាំងជួយបំបត្តិមុខរោលក្រហមចេញពីផ្ទៃមុខបានយ៉ាងងាយស្រួលទៀតផងគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺម៉ៃដាចំនួន1ទីបម៉ៃដានឹងជួយការពារការឡើងរោលកន្ទួលក្រហមនិងរមាស់ស្បែកសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អឡេធ្វើឲ្យមុខសរបស់យើងគឺបានរួចរាល់បងប្អូនអាចរក្សាទុកនៅក្នុងខ្លោងហើយទុកប្រើបានយូររហូតដល់ទៅ2ខែសូមលាបឡេនេះថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចបងប្អូនអាចលាបឡេនេះគ្រប់ពេលដែលបងប្អូនចង់លាបមុខរបស់បងប្អូននៅមើលទៅស្រស់ស្អាតក្មេងជាងវ័យហើយគ្មានស្នាមនៅលើផ្ទៃមុខទៀតទេសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាBye bye.